អឺខ្ញុំអាចសួរសិនបានទេពីតំណាក់តំណងអ្នកទាំងពីរគាត់ជាសិស្សច្បងខ្ញុំនៅសាលារៀនពេទ្យក្រៃម៉ៅនៅពេលនេះខ្ញុំមានរឿងសំខាន់មួយត្រូវប្រាប់គេតែពេលខ្ញុំទៅរកគេគេក៏បានទៅបាត់ខ្ញុំយល់ពីអារម្មណ៍នាងបើនាងមកលឿនជាងនេះបន្តិចបានជួបគាត់ហើយមនុស្សស្មានទេថាគាត់ទៅលឿនយ៉ាងនេះតែតែណានាងអត់ដឹងទេខ្ញុំដល់ម៉ោងធ្វើការហើយខ្ញុំទៅសិនហើយរឿងដែលដំណាក់ការនេះហើយប្រាប់ខ្ញុំផងទៅសិនបងណាខ្ញុំថារឿងនេះឲ្យគាត់ប្រាប់នាងដល់ផ្ទាល់មាត់ទៅល្អជាងមនុស្សអត់នៅផងអាគេប្រាប់ខ្ញុំផ្ទាល់មាត់យ៉ាងម៉េចខ្ញុំដឹងថាគាត់មិនអាចប្រាប់នាងដល់ផ្ទាល់មាត់បានទេខ្ញុំខ្ញុំបងប្រុសខ្ញុំមានជំងឺឈាមសស៊ីឈាមក្រហមដំបងព្យាបាលជាហើយតែគ្រូពេទ្យថាអាចរើឡើងវិញបានក្រោយមកក៏ព្រោះតែរឿងរើឡើងវិញបណ្ដាលឲ្យគាត់ឈឺចាប់រហូតមិនអាចត្រឡប់មកវិញបានការប្រកើបែបនេះបងប្រុសខ្ញុំយល់ថាជំងឺគាត់គង់តែរើឡើងវិញនោះទេគាត់សង្ឃឹមថាក្រោយពេលគាត់ចាក់ចេញទៅហើយនឹងគ្មានការអឡោះអឡ័យមិនប៉ះពាល់ដល់អ្នកណាម្នាក់ពេលចុងក្រោយរបស់គាត់គាត់ប្រើកម្លាំងដែលនៅសល់ធ្វើឲ្យគេមានក្តីសុខខ្ញុំចាំងធ្វើទៅប្រាមេជីវិតឈ្មោះសិស្សច្បងសម្រាប់ការបង្កកំណត់សពនិមិត្តបង្កកំណត់សពនិមិត្តមេជីវិតឈ្មោះរបស់ខ្ញុំហ៎មែនព្រោះតែបងប្រុសខ្ញុំឈឺទើបមិនហ៊ានមានស្នេហាខ្លាចនាំទុកដល់គេប៉ុន្តែថ្ងៃមួយគាត់ប្រាប់ខ្ញុំថាគាត់ស្រឡាញ់មនុស្សម្នាក់ទោះបីខ្ញុំមិនដឹងថាគាត់និយាយពីអ្នកណាក៏ដោយប៉ុន្តែនៅវិនាទីចុងក្រោយគាត់នៅតែនឹកដល់មនុស្សម្នាក់នោះគាត់ដែលបានប្រាប់ខ្ញុំខ្ញុំស្មានថាសិស្សច្បងរត់ទៅណាបាត់ទៅហើយពេលនេះខ្ញុំបានដឹងហើយអរគុណស្វាគមន៍អ្នកទាំងពីរនេះលោកអរគុណស្រីសាទអេទុកឲ្យខ្ញុំវិញអរគុណបាទអរគុណនាងចង់ញ៉ាំអីរៀបរាប់មុខម្ហូបក្នុងម៉ឺនុយឲ្យខ្ញុំស្ដាប់បានទេបានខ្ញុំមើលសិនមីអ៊ីតាលីគ្រឿងសមុទ្រមីអ៊ីតាលីហាលីអាយ៉ា
ស៊ុបតុងយ៉ាំនេះនាងយិននេះមែនទេមិនក៏ឯងមកបានអ្នកណាគេខ្ញុំស្មានតែឯងតាក់តងកូនកមុំអ្នកមានណាធ្វើជាមិត្តស្រីតាមពិនគឺនាងយិនសោះឯងផឹកស្រះទៀតហើយហ៎ព្រះហើយទោះខ្ញុំមិនបានផឹកក៏ស្មារតីខ្ញុំច្បាស់ជាងឯងដែរស្ដាប់ខ្ញុំណែនាំវិញទៅគោះក្បាលឯងធម្មតាពេកហើយឯងច្រឡំស្មានថាបានជុំនារីនៅក្នុងចិត្តស៊ីអីខ្ញុំរើសឲ្យខ្ញុំតែសិតខែក្រោឡើងណែឯងជិះស្គីលើទឹករហូនទឹកចូលគោះក្បាលពេញហើយឯងដឹងឬអត់ថាពីមុនអ្នកនាងយាកជាមិត្តស្រីបើកចំហរបស់អ្នកប្រុសនៅ KK ក្រុមពេលនោះនាងចិត្តខ្លាចជាកូនប្រសារបស់គ្រួសារ KK ក្រុមទៅហើយប៉ុន្តែគួរឲ្យស្ដាយនាងក៏ហក់ប្រវត្តិខ្លួនឯងក្រោយមកត្រូវប៉ាអ្នកមាននោះចាប់បានក៏ត្រូវផ្ដាច់ទំនាក់ទំនងនោះវិញខ្ញុំតែសិនហើយអើជប់សិនជប់សិនជប់សិនកុំប្រញាប់ទៅពេកឯងខ្ញុំមិនទាន់និយាយចប់ទេនេះឯងធ្វើអីអង្គុយទៅដឹងទេទេបសុស៊ីអ៊ីងនាងកាត់អីងងឹតអស់ហើយលំបងមើលឃើញព្រាព្រាពេលនេះអ្វីក៏មើលមិនឃើញដែរក្រោយឡើងសិនមកកុំមកប៉ះខ្ញុំមិនត្រូវធ្វើបែបនេះទេមិនបានទេលោកកុំចាប់បង្ខំដៃមនុស្សឲ្យមើលមិនឃើញអីនាងអាចភ័យខ្លាចស៊ីអ៊ីនាងអាចសាចាប់ដៃខ្ញុំបាននៅត្រង់នេះត្រូវប្រាដៃពួកយើងធ្វើជាឈើច្រត់ឲ្យនាងបែបនេះនាងនឹងមានអារម្មណ៍មានសុវត្ថិភាពរួចពួកយើងក្រាបឡើងបញ្ចន្តិចស៊ីអ៊ីងយំមិនហើយអ
ារម្មណ៍នាងរងការវាប្រហាខ្លាំងណាស់ខ្ញុំឲ្យថ្នាំលងុយកែនាងហើយយប់នេះក៏តែគ្មានបញ្ហាអីទេអូអំបាញ់មិននេះតាលោកមិនខ្ញុំទេអញ្ចឹងផ្នែកនាងយ៉ាងម៉េចហើយផ្នែកតតែមន្ទីរពេទ្យពិនិត្យមើលទើបអាចដឹងបានអូលោកឃ្លានហើយត្រូវហើយតែតរអីញ៉ាំមិត្តស្រីឯងស្អាតណាស់នាងមិនមិត្តស្រីខ្ញុំទេនាងជាបងស្រីខ្ញុំមែនទេមែនធ្វើជាបងស្រីគួរឲ្យស្ដាយណាស់ត្រូវហើយត្រូវស្អីទេកុំនិយាយផ្ដេសផ្ដាសអត់ទេអរគុណយកទៅយកទីអត់អត់ទេស្អែកនាងជួយពិនិត្យភ្នែកឲ្យស៊ីអ៊ីងផងបានទេស្អែកអីមិនបានទេអញ្ចឹងខាន់ស្អែកចុះខាន់ស្អែកក៏មិនបានដែរហេតុអីព្រោះថាស្អែកខ្ញុំទៅពិនិត្យជំងឺឲ្យគេនៅក្រៅនាងចង់ទៅណានៅលើកោះមានអ្នកជំងឺភ្នែកពិបាកធ្វើដំណើរម្នាក់ខ្ញុំត្រូវទៅព្យាបាលឲ្យគេដូច្នេះប្រហែលថ្ងៃនេះខ្ញុំអត់នៅស្រុកទេអូអូការពិតខ្ញុំអត់ចង់ទៅទេហាត់អីទៅព្រោះត្រីជិះទូកហាអេអញ្ចឹងចិត្តទៅថ្ងៃក្រោយនាងអាសាមកមាត់សមុទ្រខ្ញុំជិះស្គីលើទឹកនាងអង្គុយមើលដល់ពេលយូរទៅគួរតែកាត់បន្ថយភាពភ័យខ្លាចបានខ្លះមែននេះបែកភាពកីឡាជិះស្គីលើទឹកដូចលោកច្បាស់ជាមិនអាចយល់អារម្មណ៍ខ្លាចទឹកដូចជាខ្ញុំនោះទេការពិតកំឡុងពីធម្មជាតិពួកយើងពិតជាពិបាកប្រកែកណាស់ដូច្នេះខ្ញុំតែងតែនាំភាពយកចិត្តទុកដាក់ពេលលេងកីឡាដោយពេលហ្វូតាថងរកខ្ញុំប្រកួតហាយទឹកអញ្ចឹងគេអុកខ្ញុំចុះទឹកពេលនោះក្នុងចិត្តខ្ញុំគិតថាចប់ហើយគាត់តែមិនសម្រេចទេព្រោះខ្ញុំគិតថាទៅមិនរួចប៉ុន្តែបានសម្រេចហើយនាងដឹងទេទេសភាពនៅកោះលីស្អាតណាស់ដល់ពេលព្រះអាទិត្យលិចចូលសមុទ្រពន្លឺថ្ងៃលិចនឹងចេះចាញ់ពីផ្ទៃសមុទ្របើនាងបានឃើញទេសភាពនៅពេលនោះនាងប្រហែលជាលែងខ្លាចទៀតហើយពីថ្ងៃទៀតខ្ញុំនាំនាងមកវិញរួចហើយខ្ញុំនាំស៊ីវអ៊ីងទៅឲ្យនាងពិនិត្យអឺបានអត់ត្រូវហើយស្អែកនាងយកថ្នាំពុលរលោកទៅផងថងដាក់កំអួតវ៉ែនតាការពារកម្ដៅថ្ងៃនៅលើទូកកុំញ៉ាំអីច្រើនពេកបានស្មាម្ដងថាប្រុសដូចជាលោករអ៊ូច្រើនយ៉ាងនេះទីបានហើយទៅផ្ទះហើយអូហេពេលនេះនាងបានធូរខ្លះទេណៃទីមិនអីទេតាមស្រួលទៅខ្ញុំកំដរនាងអ
នាងដឹងទេថាហេតុអីបានជាអាកាសធាតុប្រែប្រួលដែរទេព្រោះថាឲ្យតែព្រឹកឡើងនាងមកដកដង្ហើមធំនៅទីពួកយើងមកទីនេះធ្វើអីគឺធ្វើឲ្យខ្លួនឯងសប្បាយចិត្តខ្ញុំយល់ថាពួកយើងកុំផឹកស្រាល្អជាងនាងផ្លាច់ស្រាមែនទេទុកចិត្តចុះខានីពួកជើងអត់បើកបតទេកាប់ចុងហេខ្ញុំឈ្មោះកាបខ្ញុំលោកណែនាំខ្លួនឯងទេខ្ញុំឈ្មោះយាកសាវអ៊ី
ណែខ្ញុំចង់ទៅរំលោកចង់រំមេទៅជាមួយគ្នាទៅអេអត់ទេខ្ញុំអត់ចេះរំទេកុំរំអីយ៉ាងណាពួកគេមិនខ្វល់ថានឹងចេះរំឬមួយក៏អត់ទេទោះបីជាពួកគេខ្វល់ក៏នឹងមើលមិនឃើញពីពួកគេដែរតោះអេមិនតែទេកុំរំអីខ្ញុំនឹងកាន់ដៃនឹងរហូតសូសានខ្ញុំតែក្រៃពិនិត្យអីគេហើយសូសានអខ្ញុំត្រូវជិះទូកហើយអតាមផ្លូវប្រយ័ត្នផងឡើងទូកប្រយ័ត្នផងចុះទូកប្រយ័ត្នផងអេសរុបមកប្រយ័ត្នផងមើលកន្លែងអីល្អទៅអមកបាត់មកជុំទៀតជប់លេងទៀតទៅគេមើលឃើញសាច់ខ្ញុំហើយតាំងពីដើមមកនឹងមិនដែលរំជាមួយមនុស្សប្រុសទេធ្លាប់តែមិនពិសេសដូចលើកនេះទេមែនទេប៉ាត់ជាពិសេសណាស់អេមិនកលោកនៅទីនេះអឺខ្ញុំចង់ទៅជាមួយទឹកនៅកោះលីលោកចេះជាមួយទឹកដែរមែនហើយដូច្នេះបន្តិចទៀតបើនាងខ្លាចឬធ្លាក់ចូលក្នុងទឹកខ្ញុំអាចជួយនាងបានភ្លាមលោកនិយាយបែបនេះខ្ញុំទុកចិត្តហើយបានហើយឡើងទូកទៅលោកដឹងថាខ្ញុំខ្លាចទៅមកកំដៅខ្ញុំមីហ៎នាងនិយាយអីគ្មានអីទេ
ទីនេះទៅវិញចាំខ្ញុំមករៀនហាលទឹកហាត់អីបង្ក្រាបភាពភ័យខ្លាចក្នុងចិត្តនាងនាងរស់នៅសមុទ្រតែខ្លាចទឹកគេសាច់ស្លាប់ហើយកំផ្លែងណាស់មិនបាច់លោកខ្វល់ទេប្រយ័ត្នសុវត្ថិភាពខ្លួនឯងទៅបានហើយខ្ញុំឯងខ្ញុំមានសុវត្ថិភាពណាស់បានហើយប៉ុណ្ណឹងចុះអេឈប់សិនមកជីអរគុណហើយហើយមកវិញហើយហ៎មែនហើយការងាររលូនទេប្រកាសជារលូនហើយរឿងដែលខ្ញុំពឹងឲ្យលោកទៅមើលមនុស្សចាស់ម្នាក់នោះលោកបានទៅមើលដែរទេអូទៅអេមុនពេលខ្ញុំទៅសួរសុខទុក្ខគាត់ខ្ញុំអារម្មណ៍ខ្លាចខ្ញុំមិនអាចទប់អារម្មណ៍ជាប់មើលតែគាត់អាចកោទុនខ្សោយប៉ុន្តែចុងក្រោយខ្ញុំឃើញគាត់រស់រាយណាស់ជជែកជាមួយគាត់កន្លះថ្ងៃធ្វើឲ្យខ្ញុំធូរអារម្មណ៍ច្រើនហើយមានកម្លាំងទៀតមែនហើយខ្ញុំក៏ឃើញដែរថាលើមុខអ្នកជំងឺមានស្នាមញញឹមច្រើនក៏បានឆាប់ជាដែរប៉ុន្តែមនុស្សជួបរឿងមិនដូចគ្នាទេមិនអាចឲ្យគេគ្រប់គ្នាសុទ្ធតែរស់រាយឡើយរាល់ពេលដែលខ្ញុំព្យាបាលឲ្យអ្នកពីការភ្នែកខ្ញុំគិតថាភ្នែកទាំងគូជារបស់បែបណាទៅរស់នៅពិភពលោកបែបណាបើសិនជាពលិមួយនោះនៅមាននៅកន្លែងណាមួយមែនខ្ញុំសង្ឃឹមថាអាចជួយគេរកការចងចាំមួយនេះបានអេខ្ញុំឃ្លានហើយពេលជិះទូកមកខ្ញុំមិនបានញ៉ាំអីទេឡើងមកលោកកាត់អីមិនប្រមញ៉ាំអីកំពុងតែគិតអីខ្ញុំកំពុងគិតសំដីនាងមិញនេះដោយអារម្មណ៍ខ្ញុំបែបបាត់តើគួរតែឲ្យស៊ីវអ៊ីងតាមរស់ស្នាមញញឹមក្នុងចិត្តរបស់នាងមកវិញដែរទេមានសង្ឃឹមជោគជ័យទេខានស្អែកថ្ងៃកំណត់ខ្ញុំចង់ណាត់គេចេញមកបានចឹងជឿនប៉ឲ្យបានសម្រេចថាកែឲ្យបានមួយឈុតទៀតមកបាននាងប្រកែកញ៉ាំមែនណោះមិនមែនខ្ញុំចង់ញ៉ាំទីគឺម្នាក់នៅក្នុងពោះនេះចង់បដូររសជាតិអេពិតជាកំរន់ណាស់ដែលបានលឺពាក្យលើកទឹកចិត្តចេញពីមាត់នាងព្រោះតែរត់ដងលោកមិនខ្លះហានសោះ
ខ្ញុំចង់និយាយក៏គ្មានឱកាសនិយាយបើធម្មតានាងទុនភ្លុនដូចជាមិញនេះថាមិនបានសូមឲ្យខ្ញុំក៏ស្រឡាញ់នាងដែរលោកនិយាយប្រៀបផ្ដាស់អីចាំលោកធំហើយចាំនិយាយទៀតអឡូស៊ីអ៊ីងកាត់អីអូបានខ្ញុំនឹងប្រញាប់ទៅអូមានរឿងអីខ្ញុំក៏អត់ដឹងដែរផ្លាច់ផ្លាច់តែខ្ញុំត្រូវទៅផ្ទះស៊ីអ៊ីងមកផ្លែនអូបានហេគឺលុយមិនអីទេខ្ញុំអ្នកចាញ់បានហើយអរគុណមិនអីទេបងវ៉ាមកជុំទៀតទៅបានហើយឈប់លេងទៀតទៅគេមើលឃើញនឹងសើចខ្ញុំមកជីលោកត្រូវតែជួបស៊ីអីឲ្យបានតាមែនទីមែនហើយយ៉ាងម៉េចតានាងយ៉ាងម៉េចសំឡេងនាងស្ដាប់ទៅយ៉ាងម៉េចដែរគឺរៀងផ្លាច់ផ្លាច់អញ្ចឹងហើយទៅខ្ញុំប្រញាប់ទៅអាចទេថាមិនមែនជារឿងល្អនាងចង់និយាយអីហ៎ពេលថ្ងៃមុនខ្ញុំឃើញស៊ីអីនៅជាមួយនឹងបរិះម្នាក់មែនណាចុះយ៉ាងម៉េចទៀតក្រៃមកសៀវអីក៏សើចនាងសើចសប្បាយចិត្តណាស់ខ្ញុំស្មានថានាងចង់និយាយអីមិនអីទេតែញ៉ាំបាយបន្តទៅខ្ញុំទៅហើយបាយបាយអេប៉ុន្តែគ្រូប៉ែលីងអាហារមកដល់ហើយអើអរគុណតាមស្រួលចុះណាថាកែលុយខ្ញុំដាក់នៅលើតុហើយអូសុំទោសបានស្រាប់តែហៅលោកមកមិនអីទេថ្ងៃនេះខ្ញុំក៏អត់មានម៉ោងរៀនដែរខ្ញុំមានរឿងចង់ប្រាប់លោកនិយាយទៅនិយាយទៅនាងរឿងដែលចង់ប្រាប់ខ្ញុំគឺខ្ញុំដូចជាស្លាញ់អ្នកផ្សេងហើយអូគឺអញ្ចឹងទេហ៎នាងហៅខ្ញុំមកដើម្បីមកប្រាប់រឿងនេះហ៎សុំទោសខ្ញុំថាគួរតែប្រាប់លោក
មិនអីទេនាងកុំពិបាកចិត្តអីអ្នកគួរពិបាកចិត្តជាខ្ញុំទៅត្រូវ